ផ្ដើមចេញពីព្រះបរមរាជវាំងទំព័រ Facebook ផ្លូវការ Royal du Cambodge បានសរសេរថាក្រុមព្រះរាជបូជនីយកិច្ចនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋដែលមានរណសេរហ្វុនស៊ីនប៉ិចដែលបាននាំឲ្យកម្ពុជាទទួលបាននៅសុខសន្តិភាពឡើងវិញបន្ទាប់ពីសង្គ្រាមដ៏រ៉ាំរ៉ៃជាច្រើនទសវត្សរ៍តាមរយៈការចរចាបង្រួបបង្រួមបញ្ចប់សង្គ្រាមរហូតឈានដល់ការចុះហត្ថលេខាសន្តិភាពទីក្រុងប៉ារីសពីបណ្ដាភាគីធំធំជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះដែរថា28ឆ្នាំមុនពោលគឺនៅថ្ងៃទី23តុលាឆ្នាំ1991ភាគីទាំង4របស់កម្ពុជាបានឈានទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រទេសបារាំងក្រោមវត្តមានសាកសីដែលមកពី18ប្រទេសរួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិផងដែរដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាសំណេរក៏បានបញ្ជាក់ផងដែរថាមុននឹងឈានមកដល់កិច្ចព្រមព្រៀងនាទីក្រុងប៉ារីស23ដុល្លារគឺសម្ដេចហ៊ុនសែនបានជួបពិភាក្សាដំបូងបំផុតជាមួយអតីតព្រះមហាក្សត្រខ្មែរសម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី2ខែធ្នូឆ្នាំ1987នៅ Fair Ontadenor នៃប្រទេសបារាំងដែលការចរចានេះមានសេចក្តីប្រកាសរួមឡាយព្រះហលេខាដោយសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចហ៊ុនសែនហើយបន្ទាប់មកក៏មានកិច្ចចរចាបន្តរវាងសីហនុហ៊ុនសែនលើកទី2ប្រព្រឹត្តទៅនៅថ្ងៃទី20-21ខែមករាឆ្នាំ1988នៅសាំងជាម៉ាំងអង់ឡៃប្រទេសបារាំងនិងនៅទីកន្លែងផ្សេងផ្សេងមួយចំនួនទៀតលោកហ៊ុនសែនក៏បានរំលឹកពីការអូសបន្លាយសង្គ្រាមស៊ីវិលនៅកម្ពុជាបង្កដោយភៀកគីកម្ពុជាប្រជាធិបតេយ្យប៉ុលពតព្រមទាំងរំលឹកនៅនយោបាយឈ្នះឈ្នះរបស់លោកដែលនាំមកនៅការបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅឆ្នាំ1998ដោយឡែកអតីតគណៈបកសង្គ្រោះជាតិវិញនៅថ្ងៃនេះដែរបានចេញសេចក្តីថ្លែងការណ៍មួយដោយធ្វើការអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ជាពិសេសប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងត្រូវបំពេញកាតព្វកិច្ចរបស់ខ្លួននិងអនុវត្តឲ្យបានពេញលេញតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយមានការពិភាក្សាជាបន្ទាន់ក្នុងគោលបំណងអនុម័តនៅវិធានសមស្របទាំងឡាយដើម្បីធានានៅការបដិញ្ញាចិត្តរបស់សហគមន៍អន្តរជាតិនិងគ្រប់ភាគីពាក់ព័ន្ធក្នុងការស្ដារនិងរកដំណោះស្រាយចំពោះវិបត្តិនយោបាយបច្ចុប្បន្ននៅថ្ងៃនេះដែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏បានឆ្លៀតយកឱកាសថ្ងៃ23ដុល្លារនេះចេញសេចក្តីថ្លែងការណ៍ទាក់ទងទៅនឹងការរក្សា EBA និងលើកកម្ពស់សេរីភាពនយោបាយដែលនេះគឺជាការឆ្លុះបញ្ចាំងនៅស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទន្ទឹមគ្នានេះក្រុមអង្គការសង្គមស៊ីវិលនៅព្រឹកនេះដែរក៏បានរៀបចំពិធីអបអរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារនៅទីលានប្រជាធិបតេយ្យដោយមានការចូលរួមពីតំណាងស្ថានទូតអាមេរិកប្រចាំកម្ពុជាក្រុមប្រធានបទ23ដុល្លារនាំមកនៅការរួបរមជាតិសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងពីប្រវត្តិនៃកិច្ចព្រមព្រៀងសន្តិភាពថ្ងៃ23ដុល្លារនិងការវិវត្តនយោបាយខ្មែរក្រោយថ្ងៃ23ដុល្លារឆ្នាំ1991ចំថ្ងៃរំលឹកខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរលោកសាមរង្ស៊ីប្រធានស្ដីទីអតីតគណៈបក្សសង្គ្រោះជាតិនៅព្រឹកថ្ងៃពុធនេះបានចេញមកអំពាវនាវជាថ្មីដល់ពលករខ្មែរនៅក្នុងប្រទេសថៃឲ្យចូលរួមអមដំណើរជាមួយលោកចូលមកកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខតាមរយៈវីដេអូឃ្លីបជិត8នាទីលោកសំរងស៊ីបានវាយប្រហារខ្លាំងៗទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងការដឹកនាំប្រទេសដែលលោកសំរងស៊ីអះអាងថាធ្វើឲ្យកម្ពុជាអន់ថយឆ្ងាយជាងប្រទេសថៃជាហេតុធ្វើឲ្យពលរដ្ឋខ្មែរត្រូវទៅស៊ីឈ្នួលគេនៅទីនោះដូច្នេះហើយលោកចង់ឲ្យពលករខ្មែរនៅប្រទេសថៃមកកម្ពុជាវិញជាមួយលោកដើម្បីស្ដារប្រទេសកម្ពុជាឡើងវិញសូមស្ដាប់ការលើកឡើងរបស់លោកសំរងស៊ីខ្ញុំជឿជាក់លើទឹកចិត្តលើការបដិញ្ញាចិត្តរបស់បងប្អូនកូនក្មួយជាពលករនៅប្រទេសថៃសូមបងប្អូនអញ្ជើញមករួមដំណើរជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានទាំងរូបខ្ញុំផងដែរសំរងស៊ីយើងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញទៅកសាងជីវិតថ្មីអនាគតថ្មីនៅលើទឹកដីកំណើតរបស់យើងយើងនឹងរស់នៅយ៉ាងសបោសបាយលើទឹកដីកំណើតរបស់យើងប្រកបដោយសន្តិភាពសន្តិភាពរាងកាយសន្តិភាពផ្លូវចិត្តគឺអស់មានកង្វល់ដោយប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាសព្វថ្ងៃទេ
យើងនឹងបើកទំព័រថ្មីមួយក្នុងប្រវត្តិសាស្ត្របច្ចេកកម្ពុជាដែលបងប្អូនក្មួយៗទាំងអស់យើងចូលរួមសរសេរជាមួយគ្នាទំព័រថ្មីនៃប្រវត្តិសាស្ត្របច្ចេកកម្ពុជាទំព័រថ្មីដ៏រុងរឿងសម្រាប់ខ្លួនយើងនិងកូនចៅយើងគឺខ្មែរជំនាន់ក្រោយ ប៉ុន្តែឆ្លើយតបទៅនឹងការលើកឡើងរបស់លោកសំរងស៊ីនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាយល់ឃើញថា ខ្ញុំយល់ថាការពិលនៅរបស់មេទៀមកៅច្បាប់នេះវាគ្រាន់តែជាការពិលនៅក្នុងអារម្មណ៍ពីព្រោះគាត់ធ្វើការលើនេះគាត់បច្ចាជ័យទាំងអស់អាការៈជាក់ស្ដែងយើងគាត់ថាជោគជ័យគាត់នៅក្នុងអារម្មណ៍យើងការពិលនៅរបស់គាត់នឹងក៏ក្នុងអារម្មណ៍របស់គាត់ដែរយើងខ្ញុំយល់ថាគ្មានពជាពលករខ្មែរនៅថៃណាចូលខ្លួនមករកទុកទោសជំនួសគាត់ទេបានអំពើប្រព្រឹត្ត អសិលធម៌ប្រកបដោយហិង្សាចង់ផ្ដួលរំលំរាជរដ្ឋាភិបាលចង់មកបង្កើតសង្គ្រាមនៅកម្ពុជានឹងមិនទទួលបានការគ្រប់គ្រងពីពលករខ្មែរទេពីមុនមកថាសាយសម្បើនឥឡូវពាក្យសាយសម្បើននឹងវាបាត់ឈឹងទៅហើយយ៉ាងច្រើននៅសល់ដល់អ្នកចរមួយពីរបីអ្នកនឹងតែប៉ុណ្ណឹងទេជាពិសេសពួកដែលរត់ភៀសខ្លួនពីកម្ពុជាថ្មីថ្មីនេះទៅសងំលាក់ខ្លួននៅថៃនឹងតែប៉ុណ្ណឹងទេបានចឹងលទ្ធភាព សកម្មភាពរបស់ក្រុមអន្តរជាតិក្រៅច្បាប់នេះវាអត់មានធ្វើអីកើតទេបាទច្បាប់ហើយយើងនឹងរំចាំមើលតទៅទៀតក៏ប៉ុន្តែខ្ញុំជឿជាក់ថាគ្មានពលករណាលះបង់ការងារដើម្បីបាត់បង់ប្រាក់ចំណូលរបស់ខ្លួនដើម្បីបបផែក្រុមអន្តរជាតិក្រៅច្បាប់នឹងទេបាទ ចាសសូមអរគុណវ៉ាន់សុគន្ធាដែលបានរៀបចំសម្លេងអំបីមនុស្សរបស់លោកសំរងស៊ីទៅកាន់ពលករខ្មែរនៅក្នុងប្រទេសថៃនាពេលនេះធ្វើឡើងបន្ទាប់ពីអ្នកស្រីមូសុខហួរដែលជាអនុប្រធានអតីតក្រសួងការបរទេសត្រូវបានអាជ្ញាធរថៃហាមឃាត់មិនអោយចូលប្រទេសគេកាលពីថ្ងៃទី20ខែតុលាដោយសារតែមានឈ្មោះក្នុងបញ្ជីខ្មៅដែលកម្ពុជាផ្ញើទៅឲ្យអាជ្ញាធរថៃអ្នកស្រីមូសុខហួរដែលបានធ្វើដំណើរទៅដល់ប្រទេសថៃហើយនោះក៏ត្រ
ែអ្នកស្រីក៏បានអះអាងឲ្យដឹងដែរថានៅពេលនេះអ្នកស្រីកំពុងតែព្យាយាមចរចាជាមួយនឹងរដ្ឋាភិបាលថៃដើម្បីឲ្យអ្នកស្រីនឹងថ្នាក់ដឹកនាំអតីតបកប្រឆាំងផ្សេងទៀតរួមទាំងលោកសំរែងស៊ីផងអាចចូលក្នុងប្រទេសថៃបានឡើងវិញគួររំលឹកផងដែរថាតាមគម្រោងលោកសំរែងស៊ីនឹងថ្នាក់ដឹកនាំមន្ត្រីអតីតបកប្រឆាំងហើយនឹងពលករខ្មែរនៅថៃនឹងដើរឆ្លងព្រំដែនចូលមកកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខធម្មយាត្រារបស់ក្រមយុវជនចលនាមេដាធម្មជាតិបានដើរមកដល់ព្រំប្រទល់នៃខេត្តកំពង់ស្ពឺនិងខេត្តព្រះសីហនុហើយនៅរសៀលថ្ងៃទី23ខែតុលានេះក្នុងចម្ងាយផ្លូវជាង100គីឡូម៉ែត្រតាមគម្រោងពួកគេនឹងធ្វើដំណើរដោយថ្មើរជើងឲ្យទៅដល់ក្រុងភ្នំពេញនៅរវាង7ថ្ងៃទៀតសូមបញ្ជាក់ថាធម្មយាត្រារបស់យុវជនចលនាមេដាធម្មជាតិដែលមានការចូលរួមពីព្រះសង្ឃផងនោះធ្វើឡើងក្នុងគោលបំណងដោយទី1គឺដើម្បីទាមទារឲ្យមន្ត្រីអាជ្ញាធរខេត្តព្រះសីហនុចោះរុះរើសំណង់អគារកាស៊ីណូខុសច្បាប់ឈ្មោះជីងទីងនិងអនុវត្តច្បាប់ឲ្យបានតឹងរឹងចំពោះសំណង់អាណាធិបតេយ្យនានាដែលបានសាងសង់រំលោភលើឆ្នេរសមុទ្រទី2គឺជានិមិត្តរូបបង្ហាញពីក្តីស្រឡាញ់សម្បត្តិធម្មជាតិទៅកាន់ប្រជាពលរដ្ឋខ្មែរឲ្យហ៊ានចូលរួមថែរក្សាទ្រព្យសម្បត្តិជាតិនិងទី3គឺជានិមិត្តរូបដាស់ស្មារតីយុវជនទាំងបច្ចុប្បន្ននិងជំនាន់ក្រោយបើហ៊ានស្រឡាញ់ត្រូវហ៊ានចូលរួមនិងថែរក្សាការពារសម្បត្តិធម្មជាតិនៅកម្ពុជាតាមគម្រោងនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងជួបជាមួយនឹងឯកអគ្គរដ្ឋទូតថ្មីចំនួន3ប្រទេសដែលទើបតែងតាំងថ្មីរួមមានដូចជាឯកអគ្គរដ្ឋទូតអាមេរិកលោក Patrick Mumphy ឯកអគ្គរដ្ឋទូតជប៉ុនលោក Mikami Masahiro និងឯកអគ្គរដ្ឋទូតអាល្លឺម៉ង់លោក Christian Berger គឺជាជំនួបដើម្បីពិភាក្សាពង្រឹងបន្ថែមពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយប្រទេសដៃគូទាំង3នេះតើតោងតឹងលោកប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាដែរនៅល្ងាចថ្ងៃទី22ខែតុលាម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចតាមសំណើរបស់អគិសនីកម្ពុជាឲ្យដកថ្លៃសេវាប្រមូលសំរាមរបស់ក្រុមហ៊ុនស៊ិនត្រីចេញពីវិក័យប័ត្រថ្មីរបស់អគិសនីកម្ពុជានៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2020តទៅតាមរយៈទំព័រ Facebook លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តថានឹងមានយន្តការផ្សេងដើម្បីយកថ្លៃសេវាប្រមូលសំរាមទៅថ្ងៃមុខដោយពេលនេះលោកបានប្រគល់ភារកិច្ចឲ្យរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធ្វើការប្រជុំនិងដោះស្រាយសូមបញ្ជាក់ថាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះគឺបន្ទាប់ពីលោកបានសម្រេចដកហូតសិទ្ធិប្រមូលសំរាមពីក្រុមហ៊ុនស៊ិនត្រីជាបណ្ដោះអាសន្នសិនដើម្បីឲ្យរដ្ឋគ្រប់គ្រងការសម្រេចរបស់លោកហ៊ុនសែនធ្វើឡើងខណៈដែលបញ្ហាសំរាមនៅក្នុងទីក្រុងភ្នំពេញបានកើនឡើងកាន់តែច្រើនហើយក្រុមហ៊ុនស៊ិនត្រីតែមួយមិនអាចរ៉ាប់រងបាននោះទេ
กระทรวงการเมืองบ้านประกาศสำหรับอนุญาตเอาเมียนการบังเกิดสมบูรณ์เนี่ยซาปอร์เมียนกัมพูชาให้คัดทาเคมโบจาหนึ่งชั่วโมงเชียร์เพื่อสังเลเคมโบเดียเจอร์นิสอะไลเอนส์ลงไม้ตัดทาราสถาปนิกสมบูรณ์เนี่ยซาปอร์เมียนเคมโบจาบ้านเอาดังทาสถาบันนี้คือเชียร์สถาบันองค์การเนี่ยซาปอร์เมียนดำเนียนวิจิตรเวไอเกเรียตมันเมียนนันเนกาหรือก็มันทเวสกรรมภาพลมเอียงตะโรกระนาปะในโยบายนุตีตามลงไม้ตัดทาราสมบูรณ์เนี่ยซาปอร์เมียนนิทเวสกรรมภาพดำใบปงรัง
đăng thà, bà sân bạc miên ở với bài pro nội tế nơi đám chân nằm bì bọn mà phải khả mục ní. Bà tế Campuchia nâng chân nâng cho cách bồng bình rùm khí dây bì kà nòm chân phái xoay bì Campuchia tới căn bà tế chân. Thà nạc đài phái xoay Campuchia bà màn chiên cần lạc liên tán, ai nòm chân tới căn bà tế chân chỉ riêng rồi chân nằm. Khi nông thân tốt chân bà chân Campuchia có bằng chạy thà chân nâng bạc chùm hồ tìm xác đòi bà lật tập hồ cả xì cam rồi bà Campuchia căn tài chân bằng thaym tiệt. Xong chùm rịp chùm thà, kìa bì phái xoáy, Campuchia thuộc bàn xin nào ai phía kì chân bùn lươn cả ăn ở nhát ai nông chân bà lật tập hồ cả xì cam mùi chùm luôn tiệt, đồ chìa phái miên, sở cả niệm, đông mà rách nâng tận mọt trở trị cắm, tất căn bà tế chân ai bàn chạp rồi hạp hồng đại. Bà tâm rồi bài ca rộng bà cửa xuân cả xe cắm nơi rồi dạ bè bàm buôn khai cho năm bì bọn đạp bàm buôn ní. Campuchia bà nòm chanh phái xoay chiêng buôn mơn táo tờ căn tìp xa nơi bà tế Việt Nam, Bà Răng, Ả Lâm Mông, Czech, Ấn Lê, Chụp Bôn, Sơn Hà Bà Rây, Ả Rạp Bì Sở Điết, Ấn Đía, Tài Văn, Bà Rực, Thầy, Australia, Swiss, Canada hay nâng Gazastan. Giữa xong nghị một chùm riêng bì bòa rộng nhiên ẩm trả chiếc vĩnh bà đàm chánh bì bà tết Chile. Bà thiên nên thập bà Chile, lục Sebastian Penera, nơi thiên ông kia mà xa mạnh bàn bà kà bì vị thiên nà ca xung cúng, nằm bày bình chốc bà tờ cam bà chăng nâng ạ tù lợi dạp hiệp sẽ tờ cất rời dạp bè bồn màn thay bọn đi, đại bàn đàl ai bè bần nốt slap đập bàm nẹ. Vị thiên nà ca xung cúng, đại mẹ đặc nòm Chile bàn bà nhá thuở ai bà nốt rùm miền đồ chìa, bằng cán bà sao thôn này bọt chìa mù lợi than mà phây phía rối, lục chào ca cao láng nơi thay Akisani bàm buôn cơ biên phía rối nà bè thamay thamay ní, nâng xin nào chứ bạc mũi đã ăn ở nhát ai rốt chùi chân lơ thay chùm nai phía bà sọc gặp hiếp thay rồi bọt bồ rốt. Nhiều khi tầm nẹ tầm nâu Rússi nâng tục kì chung vinh bánh hát nơi xì rì vinh. Nơi thay ông kì mà xa mánh, lục bà thi nị tập đầy Rússi bàn tổ tuôn chụp cho cha chì mùi xa mạng phía kì tục kì nơi ai bổ rây Rússi xuất trí. Đang bây bì phía xa bì xa thà nạ ca nơi đầm bàn ây xàn xì rì. Thà nạ đại cọng Ankara bàn cùng riêng viên lục lang vinh tờ lơ còn cầm lang cục đi xàn xì rì. Cảo bì chọc bạch chụp bánh ọc bàm thay nơi trọng đập bàn nụ. Chỉ là tập hợp này cách cho cha mẹ đặc nòm xì nâng tù ký bàn cho hạt lệ khá lợi ảnh ủ xà rà nạ sẽ bị ca dục dồn khí nhiệt đài miết đập châm nội. Xong sạp sẽ kể đề ca rồi bà, cao chơi giả. Tạm cảm xúc đạc này lúc rõ thiên nơi tập tây rô xì Vladimir Putin nâng xe mạng phía kỳ tù ký lúc rê xếp chai dịp ẹc đồ gắn để bàn phá lãnh nông xoay sát ca sát bốc xa rộp tù lạ ca này cách cho cha. Khlâm xa ảnh ủ xà rà nụ trai bàn ăn chi phí xa rô xì đài lúc rõ thăm ơn trai ca bò rô xì rô xì xe rơi đòi lúc bà mốc ca tư tư kỳ, tới căn bụi nè ca sách mùi rồi xa mùi xa phân bày nè, để không tạm đàn dô ca đòi ăn tiết xa ông bị cách cho chàng lục. Không ăn lúc xa rạng, bà mốc rõ rô xin tăng tư kỳ, bà hát mừng chạy vì ca cổ rục trong phút bốn mạng phiếp đánh đầy bà tư xí rí, nâng thiên nê xoắn đầy sốc bà tư kỳ. Lúc bù tin nâng lúc ế đàn gần, có cú bình chạy vì phiếp bạch nhá, bà giúp tôi nâng phê đại dùng nâng cụp không phải bọn này, dốt nê ca trong chung thà, bảo phúc xâm tiếp hiếp thư đại chú ký. Nơi đồng bọn ấy sáng xí rì, rô viên cọng tên Abiyat, nâng Ras El Ayin, chùm râu đỏ 32 km, nâng nơi ra sáng túc đó đài. Rô xin nâng tiêu kỳ, nâng bọn pinh bảo tiết bản ca là bà rùm khí nơi đồng bọn xâm tiếp xúc bay kháng chương xí rì. Đói xa ai kia xa để miền chung. Cú phía kì mất án nhạt, ở bọn cáo nơi lưu đàn đầy xí rì, chia đồng bọn bắt luôn chanh lời. Chá phí mong đọc bì, ngay mà phải bay tổ là. Cú phía kì nâng xâm thị cung rung rùm, cứ thả, không rời dạp bìl, mùi rồi hát sắp mộng. Còn công lăng bắt đá bà vụt cứ đi sẵn, ca phía bà chí chốn hai cắt thả, y khách bè rế. Đại tư kì chặt tục dịp bộ phía đã chốn, trái đại đọ thôi tư chung rời xa xa kìm mát, bị xài bà rung đánh xì rì tư kì. Cứ tên nơi kì rác bà rì vến, này bà rơi bà kà tư kì kông chú thả bà phúc xoắn đề phiếp. Chá phí mong đọc bì thay mà phải bây tốt là. Tây âm rư xí, nâng ong ca ca phía phụng đàn tiêu ký, nâng đọc bát rùm khỉa đo chung đời 10 km, bị xài phụng đàn tiêu ký xì rì, tiang bị kháng cát, nây tâm môn dư thiên ká, bảo phúc xoắn tiếp hiệp. Sở rộp nâng án ưu sát nạ chốc đòi bảo thiên nâng đầy rư xí nâng tiêu ký, rụp tại ong ca phía y gạch bê rế, nâng xì phía phút đồ bọc kế, trời tế đo chanh bị cổng mâm bích, nâng tàl rì phạt. Cô rùm lực thả, bê chạp đá ấm cách cho chá, lúc Putin bán thay cho lúc ế đá gần, sẽ thay nạc ca nơi đồng bọn lúc thôn thông ở cây, hết để trời thay rô gãy khứ nơi đồng nọ xảy, tu bấy chìa bánh hát xa nụ mạc đầy.
Pin on chin dog rong so chi, look at the gun, ban some dine the crazy from her, kick cho cha luke ni, chikala no water peep, soap some the peep, some rub the montuki that had no chop and pike a san siri punkan. ពេកាំងកំពុងរៀបចំគម្រោងដកលោកស្រីខារីឡាំមេដឹកនាំហុងកុងចេញពីដំណែងបន្ទាប់ពីបានបណ្ដាលឲ្យមានភាពចលាចលដោយចលនាបាតកោគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនៅហុងកុងជិតប្រាំខែមកហើយនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Financial Times នៅថ្ងៃពុធនេះសារព័ត៌មាន Financial Times ដែលអះអាងថាទទួលបានប្រភពពីមន្ត្រីរដ្ឋាភិបាលចិនបានឲ្យដឹងថាពេកាំងក្រុងនឹងដកអ្នកលោកស្រីខារីឡាំហើយជំនួសវិញនៅប្រមុខដឹកនាំហុងកុងស្ដីទីប៉
ទេសថៃនៅថ្ងៃអង្គារម្សិលមិញថៃបានប្រកាសប្រាប់ពីគម្រោងដាក់បំរាមលើការប្រើប្រាស់ប្រភេទថ្នាំសម្រាប់សត្វល្អិតនិងថ្នាំសម្រាប់ស្មៅមួយចំនួនដែលសុទ្ធសឹងតែជាប្រភេទថ្នាំមានគ្រោះថ្នាក់ខ្លាំងដល់សុខភាពមនុស្សបាទតាមអាជ្ញាធរថៃបំរាមខាងលើនេះនឹងត្រូវដាក់ចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2019ខាងមុខបើទោះបីជាមានការប្រឆាំងជំទាស់ពីសំណាក់កសិករថៃមួយចំនួនធំយ៉ាងណាក្តីអង្គកំអនជួនព័រមានការបំរាមមិនឲ្យប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតនិងថ្នាំសម្លាប់ស្មៅគឺជារឿងដ៏ប្រទាញប្រទង់ខ្លាំងបំផុតមួយនៅថៃដែលជាប្រទេសសម្បូរទៅដោយកសិករប្រើប្រាស់ថ្នាំប្រភេទទាំងនោះដើម្បីដាំដុះដំណាំកសិផលតែនៅទីបំផុតទៅរដ្ឋាភិបាលថៃនៅតែសម្រេចថានឹងដាក់បំរាមមិនឲ្យកសិករឬក៏ប្រជាពលរដ្ឋរបស់ខ្លួនប្រើប្រាស់ប្រភេទថ្នាំសម្លាប់សត្វល្អិតនិងសម្លាប់ស្មៅប្រភេទខ្លះដែលគេជឿថាវាមានគ្រោះថ្នាក់ខ្លាំងដល់សុខភាពមនុស្សសត្វតាក់ទងរឿងនេះដែរមន្ត្រីរដ្ឋាភិបាលថៃម្នាក់បានឲ្យដឹងថាគណៈកម្មាធិការជាតិថៃធ្វើការគ្រប់គ្រងលើសារធាតុពុលកាលពីថ្ងៃអង្គារម្សិលមិញបានសម្រេចបោះឆ្នោតលែងឲ្យប្រើប្រាស់ថ្នាំសម្រាប់ស្មៅឈ្មោះ Glyphosate Paracet Kimi និង Chlorylicos ដែលជាប្រភេទថ្នាំប្រើដើម្បីសម្លាប់សត្វល្អិតប៉ារ៉ាសិតគីមីនិងថ្នាំសម្លាប់ស្មៅឈ្មោះ Glyphosate ត្រូវបានហាមឃាត់នៅអឺរ៉ុបតាំងតែពីឆ្នាំ2007មកម្លេះដោយសារតែវាមានផ្ទុកសារធាតុពុលខ្លាំងពេកមិនតែប៉ុណ្ណោះថ្នាំទាំងនោះអាចទាំងបណ្ដាលឲ្យមនុស្សឈឺរោគផ្សេងៗបានទៀតផងដែលក្នុងនោះក៏មានផងដែររោគមហារីកតែទោះជាយ៉ាងណាក៏ដោយកសិករថៃតាមរយៈអង្គការសមាគមដើម្បីកសិករបានធ្វើការតវ៉ានិងបានព្យាយាមបញ្ចុះបញ្ចូលឲ្យរដ្ឋយល់ព្រមអនុញ្ញាតឲ្យពួកគេប្រើប្រាស់ថ្នាំសម្រាប់ស្មៅឈ្មោះ Glyphosate បន្តទៅទៀតថ្នាំ Glyphosate ត្រូវបានផលិតឡើងដោយក្រុមហ៊ុន Monsanto និង Bayer ហើយនេះខណៈនេះក្រុមហ៊ុនកំពុងតែត្រូវរងបណ្ដឹងជាច្រើនប្រមាណជា 13,000 បណ្ដឹងនៅអាមេរិកដើមបណ្ដឹងបានចោទប្រកាន់ថាថ្នាំសម្រាប់ស្មៅឈ្មោះ Glyphosate បានបង្កឲ្យអ្នកប្រើប្រាស់ការជំងឺមហារីកជាច្រើនប្រភេទទោះបីជាបែបនេះក៏ដោយការប្រើប្រាស់ថ្នាំសម្លាប់ស្មៅនិងសម្លាប់សត្វល្អិតនៅតែពេញនិយមក្នុងចំណោមកសិករថៃជាក់ស្ដែងក្រោយមានការប្រកាសហាមប្រាមពីរដ្ឋាភិបាលថៃតំណាងសមាគមកសិករថៃម្នាក់បានចេញមកប្រតិកម្មថាការសម្រេចរបស់រដ្ឋាភិបាលមិនយុត្តិធម៌នោះឡើយលោកថាការសម្រេចបែបនេះនឹងប៉ះពាល់ខ្លាំងដល់កសិករថៃដោយពួកគេត្រូវចំណាយថវិកាច្រើនដើម្បីជួលមនុស្សឲ្យមកធ្វើការខុសពីការយកឃើញខាងលើរដ្ឋមន្ត្រីក្រសួងសុខាភិបាលថៃបានសាទរចំពោះបំរាមលើការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតនិងស្មៅដែលជះឥទ្ធិពលមិនល្អដល់សុខភាពមនុស្សលោករដ្ឋមន្ត្រីបានចាត់ទុកការសម្ដែងរបស់រដ្ឋាភិបាលកាលពីថ្ងៃអង្គារម្សិលមិញថាជាចំណាត់ការដ៏ល្អប្រសើរមួយនៅក្នុងសង្គមថៃកំហឹងពលរដ្ឋលីបង់ហាក់ឡើងខ្លាំងជាងពេលណានាទាំងអស់ទោះបីជារដ្ឋាភិបាលបានប្រកាសលំអិតគម្រោងកំណែទម្រង់សេដ្ឋកិច្ចបន្តហើយក៏បាតុករនៅតែបន្តប្រមូលផ្ដុំគ្នាដដែលជាងនេះទៅទៀតនេះគឺជាលើកទី1ដែលពលរដ្ឋលីបង់បានលើកគ្នាទៅធ្វើបាតុកម្មដល់មុខទីស្នាក់ការក្រុមហេសបូឡានិងប្រមុខសាសនាហាសាន់ណាស្រឡាអៀងសុកមិនជូនព័ត៌មានចលនាបាតុកម្មនៅតែខ្លាំងក្លាដដែលនៅថ្ងៃអង្គារនេះជាគម្រប់6ថ្ងៃជាប់គ្នាការប្រកោប្រកាសបន្តធ្វើបាតកម្មនៅតែផ្សាយតាមប្រព័ន្ធសង្គមយ៉ាងពុះកញ្ជ្រោលផ្លូវសំខាន់សំខាន់ក្នុងរដ្ឋធានីត្រូវកាត់ផ្តាច់ដោយរនាំងរបាំងរបស់បាតកោធានាគីនៅតែពុំអាចបើកទ្វារបានប្រទេសត្រូវជាប់គាំងអស់មួយភាគទីហ៊ានស្ម័គ្រចិត្តមួយចំនួនតូចបានចាប់ផ្តើមបោះសម្អាតរដ្ឋធានីវែកផ្លូវវែកទីលានបានតែមួយផ្លែតបាតកោក៏បកមកប្រមូលផ្ដុំគ្នាទៀតបាតកម្មគឺជាសំណាងតែមួយគត់របស់ប្រជាពលរដ្ឋពលរដ្ឋមិនផ្ដល់សំណាងឲ្យរដ្ឋាភិបាលទៀតទេពីព្រោះពួកគេមានពេល30ឆ្នាំហើយតែមិនធ្វើនេះគឺជាសម្ដីបាតកករម្នាក់ថ្លែងទៅកាន់អ្នកសារព័ត៌មាន
ចលនាបដកម្មហ៊ានវាយប្រហារប្រឆាំងទាំងអស់ដោយគ្មានលើកលែងសម្រាប់អ្នកវិភាកនិស្ស័យឲ្យឃើញថាភាពទុរគតនៅលីបងមានការតែធ្ងន់ធ្ងរខ្លាំងរហូតដល់ថ្នាក់ពលរដ្ឋលែងខ្លាចការបាត់បង់និងលែងខ្លាចឲ្យចាំតែស្ដាប់បង្គាប់ថ្នាក់ដឹកនាំនយោបាយនិងសាសនាទាំងងឹតងងុលទៀតហើយ ជាបញ្ជាការព័ត៌មានអន្តរជាតិដោយនាយកប៉ីអ៊ីស្រាអែលលោកនេតាន់យ៉ាហូកាលពីថ្ងៃច័ន្ទបានប្រាប់ទៅកាន់ប្រធាននាយកប្រទេសអ៊ីស្រាអែលថាលោកនៅតែមិនទាន់អាចស្វែងរកដៃគូដើម្បីបង្កើតរដ្ឋាភិបាលចម្រុះបានការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីនេតាន់យ៉ាហូបែបនេះបញ្ជាក់ថាលោកនៅតែបរាជ័យក្នុងការស្រោចស្រង់ប្រទេសអ៊ីស្រាអែលពីវិបត្តិជាប់គាំងនយោបាយបើទោះបីជាមានការរំលាយសភានិងការបោះឆ្នោតមុនកាលកំណត់រហូ
ដែលមានរយៈពេលវែងជាងគេនោះអាចនឹងត្រូវរលាយក៏ថាបានតែទោះជាយ៉ាងណាក៏ដោយស្ថិតនៅក្នុងបរិបទដោយពេលបច្ចុប្បន្ននេះអ្នកវិភាគនយោបាយអ៊ីស្រាអែលមួយចំនួនយល់ថាលោកបេនីហ្គង់ហាក់គ្មានសមត្ថភាពអាចបង្ការរដ្ឋាភិបាលថ្មីបានឡើយម្យ៉ាងដោយសារតែលោកគ្មានបទពិសោធន៍ប្រឡូកក្នុងឆាកនយោបាយពីមុនមកម្យ៉ាងវិញទៀតលោកនេតានយ៉ាហូបានទោះបីជាលោកស្ថិតនៅក្នុងកាលៈទេសៈលំបាកលំបិនដោយពេលនេះក្តីលោកនៅ
ngày mà phải bay khai tội là. Sắp đặt nền chủ bài khmer đã biến tùm nô từ đầu lịch thị bởi chế thập tay nơi tại chặt tục thà. Cách bồng riêng của ông Paris cứ chế thiết xâm khăn đại Campuchia trời tay cổ rốt nâng trời đạt từ khăn ông bảo cơ tệ tấn ngày bồn chiệt. Bọn thái bị khăn rồi thập bị bà Campuchia và chế bọn vĩnh. Cách bồng riêng tì của ông Paris mà phải bay tội la chứ nằm mới bọn bà bồ rơi cây giật mũi bàn xa lập bật tầng hói. Bọn thọ bị Campuchia miên rốt thầm mà nối đại rồi thập bị bắt ai ăn thà cầm bóng trời bàn ăn ở vót sập thầy. Xong sạp xích ai đề cao rồi bò. Ân bồn thọn. Nếu không bị thi chạy sở nhà bắt đón lý sách cao bị mật giả lâm minh, lúc này dù rõ thơm một trái hôn sáng, bạn đã ăn thá. Lúc mình chọn là dây chán bị cách bụng riêng trong Paris nữ tế, đòi tục ôi nè bị phía chiến nền dây châu, bụng Campuchia bên ní. Công phong tại Anh Vot rõ thơm một nỗi đại cạt lãng cao ngay một phê bày tổ lá, chỉ cách bụng riêng xong để phép thị trong Paris nút rụi hời. Lúc này dù rõ thơm một trái hôn sáng. Bê về lý đi, chỉ bê về lý để trái Anh Vot tam cọp khăn này rõ thơm một nỗi. Rô, đậm nạc ca kì hơi thả phía ra cách ở bọn ta. Trời bẩn chọc, nơi bây giờ đang sở phía thông mà nó khai tư sở phía chiếc. Và các rắc hạp bị bản. Dân ban chế gia sư si, Aga si, Sanderson, Sandri, tranh tăng phải giúp ngay một phây buôn để dân chụp liêng. Nơi chàng khả giá đó, kể tao bắt ô hôi.
ប៉ុន្តែកិច្ចព្រមព្រៀងប៉ារីសគេចែងឲ្យនៅរក្សាទុកអ្នករាយការណ៍ពិសេសស្អីៗយើងបន្តជាមួយនឹងអាពិសេសនោះទៅចាំមើលឲ្យគេចេញមកបោះទៅសម្រាប់លោកយ៉ែមបញ្ញរិទ្ធអតីតអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិដែលចូលរួមរំលឹកខួប28ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលធ្វើឡើងនៅឯក្រៅប្រទេសបានគាត់សម្គាល់ថាយើងសង្កេតឃើញថាក្រោយពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីស23 ដុល្លារ 91ខ្មែរគ្រប់ភាគីដែលឯកភាពគ្នាដើម្បីរៀបចំឲ្យមានការផ្សះផ្សាជាតិសន្តិភាពនិងអភិវឌ្ឍប្រទេសជាតិឡើងវិញហើយជាពិសេសនោះដែលយើងបានឯកភាពគ្នាផ្ដល់គុណតម្លៃមួយដ៏ពិសេសហៅថាការគ្រប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យសេរីពហុបកហើយការដែលមិនទាន់បានអនុវត្តពេញលេញកិច្ចព្រមព្រៀងនេះជាធ្វើឲ្យមានវិបត្តិមួយចំនួនដូចជាប្រជាធិបតេយ្យមិនទាន់បានដំណើរការត្រឹមត្រូវការគ្រប់សិទ្ធិមនុស្សក៏នៅតែមានបញ្ហាខ្លះហើយលើសពីនេះទៅទៀតថាបញ្ហាឯកភាពជាតិឯកភាពជាតិហើយយើងដែលក្នុងខាងគណៈបក្សសង្គ្រោះជាតិដែលមានឯកឧត្តមកឹមសុខាជាអ្នកអហិង្សានិយមលោកតែងតែព្យាយាមបញ្យលផ្សព្វផ្សាយពីទ្រឹស្ដីអហិង្សានិយមនិងការរៀបចំដើម្បីឲ្យមានការផ្សព្វផ្សាយជាតិពិតប្រាកដមួយបាទជាមួយគ្នានោះកញ្ញាកឹមមនោវច្ឆាកូនស្រីលោកកឹមសុខាបន្ថែមថាយើងឃើញថា28ឆ្នាំកន្លងមកនេះខាងអន្តរជាតិគេបានបំពេញតួនាទីគេឧទាហរណ៍ដូចជាការឲ្យពុនអនុគ្រោះដល់យើងជួយស្ដារសេដ្ឋកិច្ចយើងជួយកសាងស្ថាប័នយើងជាច្រើនតាំងពីរដ្ឋសភារដ្ឋធម្មនុញ្ញសពបែបយ៉ាងជួយក្នុងការស្ដារឡើងវិញនៅប្រទេសកម្ពុជាគេបានបំពេញតួនាទីរបស់គេតាមទៅនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប្រទេសដទៃដែលជាប្រទេសហត្ថលេខីតែផ្ទុយទៅវិញយើងឃើញថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះភាគី1នៃភាគីកម្ពុជាដើរផ្ទុយឆ្ងាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅវិញកញ្ញាកឹមមនោវច្ឆាបន្តថាអញ្ចឹងនៅក្នុងឱកាសថ្ងៃនេះនាងខ្ញុំសូមអំពាវនាវទៅដល់គណៈបកប្រជាជនកម្ពុជាចំតែម្ដងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាសូមងាកត្រឡប់មកវិញមកត្រួសត្រងនិងចូលរួមការពារនិងគោរពនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីព្រោះថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមិនគួរណាត្រូវក្រុមណាម្នាក់មើលឃើញថាជាកិច្ចព្រមព្រៀងរបស់ក្រុមណាមួយទេកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាកិច្ចព្រមព្រៀងរបស់ខ្មែរទាំងអស់គ្នាមិនគួរណារដ្ឋាភិបាលប្រទេសកម្ពុជាសប្តាហ៍នេះបែរជាដើរចាក់ចាញ់ពីអ្វីដែលខ្លួនបានសន្យាខ្លួនបានចុះកិច្ចព្រមព្រៀងហើយទេសូមត្រឡប់មកវិញពីព្រោះទម្រាំតែយើងបានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងគឺយើងបានឆ្លងកាត់នៅសង្គ្រាមជាច្រើនសង្គ្រាមស៊ីវិលការឈ្លានពានពីបរទេសក៏មានលហូតដល់យើងប្ដូរផ្ដើមគ្នាត្រូវរើគ្នារៀបចំកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយប្រើពេលវេលាប្រើឈាមប្រជាពលរដ្ឋច្រើនណាស់ហើយហេតុអីបានជាយើងចង់បោះបង់សមិទ្ធផលនឹងចោលហើយសមិទ្ធផលនឹងបានទទួលផ្លែផ្កាមកដល់ប្រជាពលរដ្ឋកម្ពុជាទូទៅទៀតឧទាហរណ៍ថាកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍរីកចម្រើនមួយចំនួនដែលយើងឃើញនោះគឺដោយសារកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយអញ្ចឹងមិនគួរណាក្រុមណាយកកិច្ចព្រមព្រៀងទីក្រុងដើរចាក់ឆ្ងាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេហើយម្ដងទៀតត្រូវយើងទាំងអស់គ្នាក្នុងនាមជាខ្មែរត្រូវទទួលថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសជារបស់យើងទាំងអស់គ្នាមិនមែនជារបស់បកណាក្រុមណាមួយទេអញ្ចឹងសូមចូលរួមជាមួយគ្នាឡើងវិញតែចែកគ្នាឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបើនិយាយពីណៃចង់អនុវត្តកិច្ចព្រមព្រៀងប៉ារីសទៅដោះលែងហ៊ុនដោះលែងគឺសម្ផនចេញមកវិញកិច្ចព្រមព្រៀងប៉ារីសមិនបានតម្រូវឲ្យកាត់ទោសខ្មែរក្រហមទេណាយើងធ្វើខុសបើណៃនិយាយពីរឿងគោរពកិច្ចព្រមព្រៀងប៉ារីសហើយមិនគោរពរដ្ឋធម្មនុញ្ញនិងគោលការណ៍ច្បាប់អន្តរជាតិតើគឺសម្ផនចេញពីគុកមកវិញព្រោះអត់មានកិច្ចព្រមព្រៀងប៉ារីសអត់បានចែងពីតុលាការកាត់ទោសខ្មែរក្រហមទេសូមទៅខ្ញុំទៅច្រឡំពេកហង្ការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមមិនតម្រូវឲ្យមានការរំលាយទេប៉ុន្តែទុកឲ្យគេទៅចាំមើលបណ្ឌិតណាគេថាម៉េចបណ្ឌិតណាគេថាម៉េចឲ្យគេនិយាយទៅលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាសម្រាប់ខ្ញុំយល់ថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះគឺមែនតែនទៅបើយើងនិយាយពីការចេញដំណើរនៃការចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងគឺវាមិនទាំងអស់គ្នាសុទ្ធតែបានគ្រប់កិច្ចព្រមព្រៀងក្រុងប៉ារីសទេពីព្រោះបើយើងមើលហត្ថលេខីនៃកិច្ចព្រមព្រៀងដែលជាភាគីកម្ពុជាយើងមិនរាប់បញ្ចូលភាគីហត្ថលេខីបរទេសយើងឃើញថាខ្មែរទាំងអស់មាន4ភាគីគឺរដ្ឋាភិបាលចម្រុះត្រីភាគីដែលមានក្រុមលោកតាសឿនសានក្រុមហ៊ុនសុនសំពេចនិងក្រុមខ្មែរក្រហមហើយនឹងភាគីអបិតរដ្ឋកម្ពុជាយើងឃើញថាក្រុមខ្មែរក្រហមគាត់បានដើរចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីសគាត់មិនចូលរួមការបោះឆ្នោតដែលទាំងអស់នេះហើយដែលនាំឲ្យមានការកាត់ទោសមេដឹកនាំខ្មែរក្រហមបើមែនតើទៅគឺកិច្ចព្រមព្រៀងសន្តិភាពបានបំភ្លេចចោលទៅហើយទាំងវើប្រតិបត្តិអតីតកាលនៃអ្នកដឹកនាំដែលប្រតិបត្តិទៅហៅថាអំពើបល័យទុច្ចរិតគឺពួកខ្មែរក្រហមមែនតើគឺកិច្ចព្រមព្រៀងមិនឲ្យបានតើរើប្រវត្តិសាស្ត្រនឹងទេក៏ប៉ុន្តែដោយសារតែពួកគាត់មិនបានអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងរឿងមួយលោកកិនភាបន្តថាក្រោយមកទៀតគឺបន្ទាប់ពីយើងបោះឆ្នោតរួចឆ្នាំ93ហ្នឹងយើងមាន
รับทำโดยเมียนไอเต้จังกรอบขั้นในเขตบางเพียงสันติเจติกองปารีได้กับนอติโกกากลุ่นลึกโกกาสโนว์และตระดับเป็นโจนรับทำโดยนี่คือตระบานแบบโจลอยจังเรื่องเหมือนต๊อกคือเหมือนเป็นกระตาปักกันในเขตบางเพียงสันติเจติกองปารีเด็กคือจิตกระตาปักกันในการกรอบนู้นรับทำโดยในปฏิกรรมเชื้อได้การล้างตีสมาร์ทไปในเขตบางเพียงสันติเจติกองปารีนั่นเองแหละกบันใต้โลกปางวันเตียงในยุคมัชชิมโลกกัมพูชีดำใบประป้อมสับไส้ไอเกเรจได้บานโจรมรุมลึกติเวียกัดปลอมเปลี่ยนกรองปารีมาเพย์ใบต่อล้าได้บานเทอร์ล่างโนไอคราบเต้บานทลายท่าให้ดับเปลี่ยนกัดปลอมเปลี่ยนติกรองปารีนี้ตระบานลบบานตระบานตอบจ้อจะพวกชิมเนตได้ฉันนั้นยังเก๊กเวียดนามในเปลี่ยนบัดในกัดปลอมเปลี่ยนติกรองปารีนี้ยังขึ้นเงินในการมวยคือจับรามจับรอยทำไมชอบไอเงินนักนี่อ่ะพี่กัดปลอมเปลี่ยนติกรองปารีเตียนไอทำไมนี่คือรัฐบาลในกรองปลอมเปลี่ยนรัฐบาลโลกสังคือลบกับบัดดิเวียออสซาโตประจำชาติในกัดปลอมเปลี่ยนติกรองปารีเตียนแต่ร้องปัตย์ตัวเดียวคือจับรอยเทียบรักทำไมไอจับรามเลิกก้นก้อนแบกราหรือเลิกก้นหม่อมไรประเทศเวียดนามไม่ยังท่าจับรอยนี่คือประเทศเวียดนามมีการฉันชันฉันชันอย่างไม่คือเวทเธอไอเทียบรักทำไมรู้ต่อจับน้อนฮะทำการดึงก้นแต่เลือกประเทศเวียดนามตามอย่างก้อนแบกรานี้ให้การบัดวางไปตัวเพียงนี้เวียดนามจะได้ประทัดคลายขาดไปโลกมนุษย์กันเพียขยมโยธาไกลเปลี่ยนเปลี่ยนซ้ำแต่เพียบติกรองปารีเวียมันเนียนกระตาปัจจัยจอบจำนองหรือก็มันเนียนจตาติกาตะกร้อตันดอบปฏิฆาตะเลชัยในกาจวมเพียงนั้นเตี้ยเตยแบบว่ากาจวมเพียงนี่คือเกตโซลาดับใบดอกไซแต่หากเชื่อกาจวมเพียงดอกไซนู่นนโยบายปฏิกรรมเชียร์ขนมดำหนักการออนประกาศยังกลอยเปิดแต่กรรมเชียร์บางดอกไซปัญหานโยบายระบบโดนโดยหายคือไว้ไว้คือจะเรื่องใจขนมระบบปฏิกรรมเชียร์หายจังได้ยังมันอาเจียนเอาปฏิหารเลยใครมาทับนกขนมกระหายทานในแดนยุตตาดิการในกาจวมเพียงนั้นบางต่อในเตี้ยเตยมาดอลเป็นนี่สมัยพิมยลทางการกรมเรียนสอนเปรียบกรองปารีคือเนี่ยนำเงินนำไล่ทางไล่ใส่คอไม่ได้เชี่ยมระดับประวัติศาสตร์ตอนใต้เกมมันอาจเปล่าเนี่ยเชี่ยและขับตัวประกอบอันละเอียดหรือก็เชี่ยอุปกรณ์สมัยโอเทียนสังคมอันละเอียดเอาหมดแก้ปอนน้องดำน้ำทรายอย่างโยบายตีน้องประเทศกัมพูชีบางทีฉันปัญหาตีน้องกัมพูชีคือการดอกทรายในกัมพูชีกรองฉบับตีน้องระบบประเทศกัมพูชีที่พิเศษคือกรอบขั้นรอบทำโดยในประเทศกัมพูชีโลกป้าเงินเตียงในคำวิจารณ์มือฉบับปีโคคือมีการใจฉบับคือทารอใกล้ปรับเปลี่ยนแต่งลายนะแต่แปะก้อนปัญหาตัดใดแปะก้อนไอกระดิ่งเพียบในประเทศกัมพูชีการดำเนินการปรับเปลี่ยนนี้ต้องมันจับปัตย์ไว้จะเกิดสับสายคือในปีแรกมีการกันลายโผล่ปรับการจราจรในทางใดกระปั้นเชื่อมคือการปล่อยวัฏจักรประกาศสุขทำปีปอนพรำคือลูกหลานกับเราหลายใจประมาณตีน้ำชื่อจื้อจอดเล็กฮะเล็กเป็นตรงเพียงแทนทำปีปอนพรำนั้นเอาไว้เอาเป็นตรงเพียงเรื่องโปรดแดนแต่เวียดนามกับชีบันจอดในตรงตัวสวรรค์ความเปิดไปสักนู้นรู้เลยไอ้ยึดนั่งในตรงตัวสวรรค์ความเปิดไปสักรอทาบาลว่าลูกหลานกันก็คืออัพเงินการตัวสกอร์ปีสกุลมาจากชีพปีอัพการสัตว์จริง